Homemade Amy coffee, cream caramel on the top. Yeah, almost hot season. Mommy, next week, yeah, next week summer coming. Yeah, did it enjoy hot day today. មកពីវត្តបានកន្លះម៉ោងយើងចាននឹងឆ្នាំងហើយឃ្លីនខ្លះហើយឥឡូវបានកាហ្វេ I need coffee have a cream and caramel cream I need coffee homemade everything is like this one recycle making donutអូខេយើងទិញកាហ្វេមកយើងបើកប៉ុងហ្នឹងយើងទុកតែចាំវាមើលតែលេងស្អាតនៅមាននេះចាំរបស់ចោលអញ្ចឹងយើងអាចសន្សំសំចៃបាន1អញ្ចឹងយើងអាច recycle បានតែយើងប្រើមកអស់ចិត្តចាំបោះចោលចោលពីព្រោះគឺជាអូ goodness so goodតែកើសែលយ៉ាងណាបាន3ដុល្លារឬក៏ប៉ុណ្្នឹងម៉ាថាជា5ដុល្លារអញ្ចឹងយើងមេខ្លួនឯងអញ្ចឹងសែលបាន5ដុល្លារដែរ